ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាស់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាទឹកចិត្តឪពុកចិត្តដល់ថ្ងៃពិសេសអូនប៊ីធ្វើឲ្យពូម៉ែនៅមិនសោះក៏បានជូនពរកូនប្រុសពីចម្ងាយទាំងក្តីនិងក្រឡឹកថាខ្វះតែប៉ុន្មានថ្ងៃទៀតទេដល់ថ្ងៃ ចាំមហាជនមិនតិចអ្នកទេប៉ັດជាស្គាល់ច្បាស់ជាជាមិនខានអគ្ញាហ៊ីងសុបញ្ញរិទ្ធហៅពូម៉ៅនោះដែលត្រូវជាអតីតស្វាមីលោកស្រីត្រីដាណាចាំបច្ចុប្បន្នគេឃើញពូម៉ៅហាក់ប្រែទឹកមុខប្រែស្រស់ថ្លាវិញហើយព្រមទាំងប្រើជីវិតយ៉ាងសាមញ្ញបំផុតរបស់ខ្លួននិងបង្ហាញមុខក្នុងកម្មវិធីផ្សេងៗមិនដែលដាច់ឡើយ ញឹកញាប់ណាស់ឲ្យតែពេលនឹកអូនប៊ីកូនប្រុសរបស់ខ្លួនម្ដងណាពូម៉ៅតែងតែបង្ហោះរូបភាពនោះឡើងវិញចូលក្នុងបណ្ដាញសង្គម TikTok និង Facebook របស់ខ្លួនរួចពោលពាក្យជាច្រើនទាំងអារម្មណ៍រំជួលបេះដូងអានហើយរំភើបរំជួលចិត្តតាមអត់តាន់អស់ទេ ស្រាប់តែមកដល់ថ្ងៃទី8ខែកក្កដាឆ្នាំ2022ទើបកន្លងផុតទៅប៉ុន្មានថ្ងៃនេះទៀតព្រោះតែចិត្តដល់ថ្ងៃខួបកំណើតកូនប្រុសពូម៉ៅបានរើសយកគ្រូបចាស់ចាស់ជាច្រើនសន្លឹកផុសឡើងវិញរួចជូនពរកូនពីចម្ងាយបែបនេះថាខ្វះតែប៉ុន្មានថ្ងៃទៀតទេដល់ថ្ងៃខួបកំណើតកូនប៊ីអាយុ5ឆ្នាំហើយ ប៉ាសូមជូនពរកូនសូមសវត្តសូមវត្ថុស័ក្តិសិទ្ធិក្នុងលោកជួយថែរក្សាកូនខ្ញុំមានសុខភាពល្អរៀនពូកែសម្រេចក្តីបំណងប្រាថ្នារបស់កូនធំឡើងជាមនុស្សល្អជាបុគ្គលគំរូជួយជាតិមាតុភូមិយើងសំណព្វចិត្តប៉ា មើលរូបនឹងអានពាក្យជូនពររួចគ្រប់គ្នាបានចូលខមមិនថារីករាយថ្ងៃខួបកំណើតក្មួយប្រុសរីករាយថ្ងៃខួបកំណើតក្មួយជូនពរក្មួយជាកូនល្អរបស់ប៉ានិងនៅមានពាក្យជូនពរអូនប៊ីជាច្រើនទៀតចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាន នឹងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចាសសូមអរគុណសូមជម្រាបលា